ការពីដំបូងឡើយនៅពេលខ្ញុំចាប់ផ្ដើមស្គាល់ព្រះអង្គព្រះបានធ្វើការជាច្រើននៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំក៏សម្រេចចិត្តដើរតាមព្រះអង្គហើយនឹងបម្រើព្រះអង្គនៅពេលដែលខ្ញុំឆ្លាតទៅជាម្នាក់ដែលនឹងបម្រើព្រះអង្គខ្ញុំបានដាក់សេចក្តីអធិដ្ឋានមួយនៅក្នុងជីវិតរបស់ខ្ញុំថាសូមឲ្យនារីម្នាក់ដែលខ្ញុំនឹងជួបនៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំរៀបការជាមួយគាត់ជាម្នាក់ដែលនឹងកាន់ដៃខ្ញុំហើយនឹងជាម្នាក់ដែលនឹងបម្រើព្រះអង្គនៅក្នុងជីវិតតទៅមុខទៀតជាមួយនឹងខ្ញុំកាលពី2015ខ្ញុំបានចែកចាយព្រះបន្ទូលលើកទី1របស់ខ្ញុំហើយជាពេលនោះក៏ជាពេលដែលគាត់បានមកហើយឃើញខ្ញុំចែកចាយលើកដំបូងនៅលើឆាកពេលនោះហើយគឺជាពេលដែលយើងជួបគ្នាលើកដំបូងពេលនោះគឺយើងអាចបាននិយាយរកគ្នាសូម្បីតែមួយម៉ាត់ហើយខ្ញុំគិតថាការមិននិយាយជាមួយគ្នានោះគឺជាផែនការរបស់ព្រះអង្គសម្រាប់ជីវិតរបស់យើងរហូតមកដល់ប្រហែលឆ្នាំចុងក្រោយនៅឆ្នាំ2021ខ្ញុំបានឃើញគាត់ម្ដងទៀតនៅក្នុងគេហទំព័រ Facebook ហើយខ្ញុំក៏ចាប់ផ្ដើមឆាតទៅគាត់ហើយអំឡុងពេលនោះគឺយើងចាប់ផ្ដើមឆាតជាមួយគ្នាសម្រាប់គាត់គឺគាត់គ្មានអារម្មណ៍អ្វីទាល់តែសោះមកកាន់ខ្ញុំនៅពេលនោះហើយក៏ខ្ញុំបានសម្រេចចិត្តនៅក្នុងការអធិដ្ឋានទៅកាន់ព្រះអង្គថាបើសិនជានេះគឺជាផែនការរបស់ព្រះអង្គសម្រាប់ជីវិតរបស់កូនសូមឲ្យសម្រេចទៅតាមព្រះハរតីរបស់ព្រះអង្គហើយយើងក៏មិនបានឆាតជាមួយគ្នាតទៀតរហូតដល់ពេលមួយនៅពេលដែលខ្ញុំជួបគ្រាមួយដែលលំបាកខ្លាំងពួកយើងក៏បានឆាតជាមួយគ្នាម្ដងទៀតហើយអំឡុងពេលនោះគឺគាត់មានចិត្តអាណិតអាសូរខ្ញុំជាខ្លាំងហើយគាត់ក៏សម្រេចចិត្តនៅក្នុងការជាម្នាក់ដែលឆាតហើយលើកទឹកចិត្តខ្ញុំអំឡុងពេលនោះបន្តមកទៀតគឺខ្ញុំបានឆ្លងកាត់ការដកពិសោធន៍ជាច្រើនជាមួយនឹងគាត់ពីព្រោះគាត់ចង់ប្រកាសថាខ្ញុំគឺជាម្នាក់ដែលអាចមើលថែគាត់ទៅថ្ងៃខាងមុខបានបន្ទាប់ពីការដកពិសោធន៍ជាច្រើនពីគាត់មកកាន់ខ្ញុំទើបគាត់សម្រេចចិត្តហើយអនុញ្ញាតឲ្យខ្ញុំធ្វើជាមិត្តប្រុសរបស់គាត់នៅពេលដែលយើងខ្លាចទៅជាមិត្តប្រុសហើយនិងមិត្តស្រីជាមួយគ្នាពួកយើងបានដាក់សេចក្តីអធិដ្ឋានមួយជាចម្បងថាសូមឲ្យទំនាក់ទំនងនេះត្រូវបានរៀបចំហើយនឹងដឹកនាំដោយព្រះអង្គនៅគ្រប់ជំហានដែលយើងនឹងឈានទៅជាមួយគ្នាហើយខ្ញុំចាំថាសម្រាប់ទំនាក់ទំនងនេះគឺយើងមានបញ្ហាជាច្រើនដែលយើងបានជួបជាមួយគ្នាធ្វើឲ្យទំនាក់ទំនងយើងកាន់តែប្រសើរឡើងហើយធ្វើឲ្យយើងរឹតតែជិតស្និទ្ធជាមួយនឹងព្រះអង្គរហូតដល់ពេលមួយគឺគាត់ចង់ណែនាំខ្ញុំឲ្យទៅជួបប៉ាម៉ាក់របស់គាត់ហើយនៅពេលនោះខ្ញុំចាំថាយើងពីរនាក់គឺភ័យខ្លាចមែនទែនសម្រាប់ការឲ្យខ្ញុំទៅជួបប៉ាម៉ាក់របស់គាត់ហើយពួកយើងក៏ចាប់ផ្ដើមអធិដ្ឋានជាមួយគ្នាថាសូមឲ្យការទាំងនេះសម្រេចតាមព្រះハរតីរបស់ព្រះអង្គហើយខ្ញុំចាំថាលើកដំបូងនៅពេលដែលខ្ញុំទៅជួបប៉ាម៉ាក់របស់គាត់នៅក្នុងព្រះវិហារគឺជាពេលវេលាមួយដែលខ្ញុំខ្លួនឯងក៏ភ័យដូចគ្នាប៉ុន្តែព្រះអង្គបានដឹកនាំខ្ញុំហើយព្រះអង្គបានធ្វើការអស្ចារ្យលើសពីអ្វីដែលយើងបានរំពឹងទុកបន្តមកទៀតគឺជាពេលវេលាដែលប៉ាម៉ាក់របស់គាត់ស្នើសុំនៅក្នុងការចង់ជួបប៉ាម៉ាក់របស់ខ្ញុំម្ដងហើយខ្ញុំចាំថានៅពេលនោះគឺយើងភ័យសារជាថ្មីម្ដងទៀតហើយបន្តមកយើងក៏បានអធិដ្ឋានជាមួយគ្នាថាសូមឲ្យគ្រប់ការទាំងអស់សម្រេចទៅតាមព្រះハរតីរបស់ព្រះអង្គបន្តមកព្រះអង្គក៏ធ្វើការអស្ចារ្យការជួបរបស់ពួកគាត់ទាំងពីរគឺទៅយ៉ាងរលូនដែលគ្មានបញ្ហាអ្វីកើតឡើងតតែសោះបន្ទាប់ពីប៉ាម៉ាក់របស់យើងបានជួបគ្នាហើយខ្ញុំក៏សម្រេចចិត្តអញ្ជើញប៉ាម៉ាក់របស់ខ្ញុំដើម្បីមកស្ដីដណ្ដឹងតឡាទៅជាគូអនាគតរបស់ខ្ញុំនៅពេលនោះគឺពួកយើងចាប់ផ្ដើមភ័យជាលើកទី3សម្រាប់ឲ្យការនេះកើតឡើងហើយពួកយើងក៏បានសម្រេចចិត្តនៅក្នុងការអធិដ្ឋានហើយសូមឲ្យការនេះសម្រេចតាមព្រះハរតីរបស់ព្រះអង្គជាលើកទី3ហើយការនេះក៏កើតឡើងមែនគ្រប់យ៉ាងដំណើរការទៅយ៉ាងរលូននៅពេលដែលចាស់ទុំជួបគ្នាហើយពេលនេះហើយគឺជាពេលដែលពួកយើងទាំងពីរខ្លាចទៅជាគូដណ្ដឹងជាមួយគ្នានៅពេលដែលយើងខ្លាចទៅជាគូដណ្ដឹងជាមួយគ្នាជាពេលវេលាដែលយើងចាប់ផ្ដើមនៅក្នុងការបម្រើព្រះអង្គជាមួយនឹងគ្នាហើយពីពេលនោះរហូតមកដល់ឥឡូវគឺយើងជួបការជំរុញទឹកចិត្តជាច្រើនជួបរឿងលំបាកជាច្រើនជួបបញ្ហាជាច្រើនប៉ុន្តែគ្រប់យ៉ាងគឺត្រូវបានដឹកនាំដោយព្រះអង្គហើយពួកយើងកាន់ដៃគ្នាអធិដ្ឋានព្រះអង្គនាំយើងឆ្លងកាត់បញ្ហាទាំងអស់នោះរហូតមកដល់ពេលនេះជាចុងក្រោយកូនចង់អរគុណទៅកាន់ព្រះអង្គសម្រាប់គ្រប់យ៉ាងដែលទ្រង់បានរៀបចំសម្រាប់ជីវិតរបស់កូនដែលឲ្យកូនបានជួបនារីម្នាក់ដែលកូនអធិដ្ឋានពីប្រហែលជា10ឆ្នាំមុនតែកូនបានរៀបការជាមួយគាត់នៅថ្ងៃនេះហើយកូនចង់និយាយថាកូននឹងព្យាយាមរក្សាគាត់ដែលជាកាដូមកពីព្រះអង្គអស់មួយជីវិតរបស់កូនពីថ្ងៃនេះរហូតតទៅ